ចាំផ្ដើមពីនោះអមោអេវរតនាំកើគឺប្រធមមួយនិងសង្ឃោអេវរតនាំកើគឺប្រសំមួយអាត្រេអ្នកដល់សេចក្តីគ្រប់ផែនសេចក្តីច្រាស់ក្លាដល់ពុំពុះសពសពការហើយបានឱកាសសូមប្រថ្វាយគុំចំពោះព្រះអង្គគ្រូអាចារ្យការនៃវត្តជូតនារាបរិយោគដល់សេចក្តីគ្រប់ផែនសេចក្តីច្រាស់ក្លាដើម្បីដល់សង្ឃ
សូមបានឱកាសសូមថ្វាយបង្គំចំពោះព្រះអង្គគ្រូចារិកាដែលបានមកបង្រៀនកូនប្រុសអំពីទីក្រុងព្រះលីនរៀនព្រះអង្គតាមប្រទេសហើយសូមមកសក្ការៈព្រះអង្គគ្រូដែលបានរៀនកូនប្រុសអំពីវត្តធម្មគុសនារាមទីក្រុងខេត្តរតនគិរីសារ៉ាត់ដីតាមស្រីគ្រប់ផងស្រីទាំងបានបន្តែនឹងបានឱកាសសូមចំពោះពោចំពោះទៀតយកសាស្ត្ររបស់ស្រីប្រុសជាពិសេសអេក្រាប្រអីសម័យទៀតពីប៉ុនគ្រូគ្រូតែជាប្រធានគឺមានខ្ញុំបាសិកាសូសៅសាលៀបសូសៅសាលៀបបងសូសៅលៀបសូសៅលៀបព្រមទាំងអតិថិជនកូនចៅទាំងអស់ខ្ញុំមកជួបចាំតែឈ្មោះខ្ញុំហើយបងអរផងចាំទៅក៏ជាពិសេសជាខ្លាំងណាស់ថ្ងៃនេះហើយជាបានផងពុញយកធានចាគណៈកម្មការប្រព័ន្ធសន្តិអរដែលបានមកដូចជាជួបរួមហើយថ្ងៃនេះក៏កម្មវិធីដែលប្រព្រឹត្តទៅដូចជាសម្លាញ់គឺខុសផ្លែច្រើនទៀតគឺនៅក្នុងថ្ងៃនេះគឺថ្ងៃបរសៅពីកើតខ្មៅខែទុតិយាសាឆ្នាំចសម្រាប់ទស្សពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី5ខែកក្កដាឆ្នាំ2018ដោយនៅក្នុងរមណ្ឋាននៃវត្តយុទ្ធនារាមបរិយយកក្រុងញូវយ៉កសហរដ្ឋអាមេរិកនេះញាតិញោមបព៌រិស័ទជាពិសេសក្រោមបតីដល់សន្តោសករណាតិគុណបងប្អូនគ្រូចារិកាដូចជាខ្ញុំធានចារណកម្មការរបស់ជើងវត្តទនារាមបរិយទុយកក៏បានឯកភាពឲ្យហើយញោមស្រីសូសានៀបអរក្រុមតាមបទិតាកូនចៅរបស់ពេញនៅបទកសលហើយឈ្មោះថាបនចម្រើនបជនបច្ច័យ4និងកតាញូក៏ដូចជាមានសង្ឃេតាអ្នកខ្មែរទៀតចំក្រោយនេះគឺកសលមួយផ្នែកទីឡែកដល់វិបាកវិញ្ញាណខណ្ឌនៃពុទ្ធបការីជនទាំងឡាយដែលមានមេត្តាបៃតងចិត្តដូនចិត្តាកុមាររបស់ខ្លួនតបានអ្នកលោកនេះទៅកាន់លោកខាងមុខហើយយ៉ាងក្នុងពេលវេលាឱកាសនេះខ្ញុំបណ្ដាអាភិបាលក្នុងសម្ដែងក្រុមខន្តីជាស្រ័យអំពីសំណាក់ព្រះអង្គគ្រូដែលជាប្របីដាសំក៏ដូចជាប្រសពគ្រូព្រះអង្គព្រមទាំងញាតិញោមទាំងអស់ក្រៃព្រះអង្គខ្ញុំបណ្ដាអាសម្ដែងទៅឲ្យមានកាសនឹងនោះយ៉ាងណាសូមខន្តីអធិស្ឋានសូមប្រគេនពរនិងចម្រើនពរសពានរាយៈនិវរណថាងការធ្វើបទនមស្ការមកព្រះតតបីតកាពីរៀងរាំងបជានៅហើយយ៉ាងត្រៃទាំងឡាយទាំងពួងតែបានកើតឡើងតាមរំកើតមានដល់កណ្ណាប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទលោកអេតេនសៃទេវេជេអ្នកសិរីវតិហំប្រសពតិកសុំសិរីសុស្ដីជ័យមង្គលិបលសុខគ្រប់ប្រការគេនកណ្ណាប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏សូមឲ្យបានជួបប្រសពទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិនទេវារាត្រីកំបីគ្រៀកខ្លាយទៅជាបការៈតតៃឡោយអីតោបរាំងធម្មទេសនាងរតិសាមីតាបិតិនិពីបទសមាសកាទៅតម្រូវឲ្យអង្គខ្ញុំបកណាថ្មានឹងបានឱកាសសង្ខិតសង្ខេបចងក្រងឲ្យមេត្តាធម៌មកសម្ដែងបទទីចៃជូន
ដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលមានប្រវត្តិមាននៅក្នុងរាមធានីដោយការគូទៅនឹងពេលវេលាហោសាធវោហើយសាធុសត្វបរោះទាំងឡាយទាំងកម្មវិធីនេះក៏មិនផ្លែកអ្វីដូចជាកម្មវិធីសោះមួយដងក៏ប៉ុន្តែអ្វីដែលផ្លែកចម្លែកនោះគឺថាទឹកចិត្តសទ្ធាព្រះផ្លារបស់អិត្រាធបតីសម័យទានប្រធានបំហើយធ្វើទៅហើយចេះតែថែមហើយបត់ក្នុងថែមរហូតទៅណាហើយអាហ្នឹងមកនិមន្តមកមួយយប់ពីរថ្ងៃនេះអត់ចង់និមន្តទៅវិញទេខ្ញុំខ្ញុំចេះតែថែមរហូតទេសច្ចៈថែមខាងថែមហើយដល់ទៅប្រសងព្រះអង្គប្រទានព្រះបរិត្តទាំងស្មានដែរឃើញដែរខ្ញុំបាទតែព្រឹកមិញទៅគ្រូចារ្យនេះថែមព្រះបរិត្តព្រឹកឡើងទៀតហើយខ្ញុំហើយបត់មកបានបំច្រើនណាស់ចិត្តចិត្តមិនប្រជុំហ្នឹងគឺខ្ញុំសប្បាយចិត្តខ្ញុំត្រេកអរខ្ញុំជ្រះថ្លាមែនទេខ្ញុំបាទហើយស្មាស្ដាប់មិញហ្នឹងគឺខ្ញុំសូសៅលៀបខពូដើមកបន្តិចភ័យបន្តិចអរបន្តិចឲ្យបោះចង់ហូរទឹកភ្នែកដោយសារអីដោយសាររំភើបចិត្តហ្នឹងគឺឃើញកូនចៅទាំងអស់របស់យកក៏ដូចជាភ្ញៀវកិត្តិយសបាទនិមន្តជួយចូលរួមហ្នឹងគឺគាត់សប្បាយដល់ទៅសប្បាយមនុស្សយើងណាបែកគ្នាក៏យំដល់ពេលទៅជួបគ្នាក៏យំដែរណាក៏ប៉ុន្តែដល់ទៅជួបគ្នាយំរំភើបទៅអួតដល់កោខោទឹកភ្នែកហើយដល់ទៅចឹងទៅគឺសប្បាយចាស់ខ្លាពេកបានចាត់ចែងក្រោមការអនុញ្ញាតពីព្រះអង្គគ្រូចារិកាសំគ្រូព្រះអង្គឲ្យសម្ដែងធម៌ទេសនារហូតដល់ពីរកទុកចឹងទៅអស់សម្ដែងធម៌ពីរកទុកនោះភ័យអស្មាស់ញោមផងបាទខ្ញុំក៏ថាអង្គមុនមកពីឆ្ងាយសម្ដែងនេះតឯងហើយសង្ឃនៅទីនេះច្រើនមិនគន់គន់សម្ដែងខ្ញុំក៏បានសូមខន្តីជាស្ដីដោយព្រះតីព្រះអង្គគ្រូចារិកាផងដោយញោមម្ចាស់សទ្ធារតនានិមន្តផងអញ្ចឹងទៅអញ្ចឹងសម្ដែងធម៌ពេលវេលាគ្រានេះគឺតាក់ទិនតាំងតេជជាបានប្រជុំតែជំនាញសកលធនទៅលើបច្ច័យ4ហើយយើងធ្វើកិច្ចចម្រើនប្រជុំហ្នឹងគឺចង់បានឲ្យអាយុវែងមែនទេញាតិញោមណាកូនចៅធ្វើជូនអ្នកម្ដាយជូនជីដូនហ្នឹងមានន័យថាចង់ឲ្យអ្នកម្ដាយចង់ឲ្យជីដូនចង់ឲ្យបងហ្នឹងមានទៅប្រជុំមានន័យថាគឺអាយុនឹងវែងអញ្ចឹងដើម្បីឲ្យបានអាយុវែងប្រពុតជាម្ចាស់លោកទ្រង់ប្រកាសត្រាស់សម្ដែងឲ្យប្រព្រឹត្តទៅតាមធម៌មែនថាចង់បានអាយុវែងបកគលឯណាសពសត្វឯណាមួយក៏ប្រាថ្នាចង់បាននៅអាយុវែងដូចគ្នាក៏ប៉ុន្តែអ្វីដែលយើងចង់បានគឺយើងត្រូវប្រព្រឹត្តទៅតាមធម៌ហើយយើងដឹងឯចៅមួយទីទៅចង់បានសុខចង់មានចង់បានណាបកគលអ្នកធ្វើបំក៏ចង់បានសុខចង់មានចង់បានក៏ប៉ុន្តែអ្វីដែលបានមកគឺចៅមួយទីបានសុខឯងអត់ទេណាហើយបានត្រង់សម្បត្តិហ្នឹងក៏ក្តៅក្ហាយអញ្ចឹងទៅក៏ប៉ុន្តែបើញាតិញោមធ្វើបន់អស់ត្រង់ហ្នឹងក៏ប៉ុន្តែចិត្តហ្នឹងត្រជាក់សប្បាយហ៎ស្ដាយហ៎អត់ទេហ្នឹងក៏អស់ស្ដាយល្អញោមក៏ស្ដាយហ្នឹងពីបងណាស្ដាយហ្នឹងពីបងដូចជាតាមន្តសាយថៃក្តីអបតកសិថៃក្តីណាដែលជាបង្គោលតែមួយជាពិសេសអបតកសិទ្ធិសិទ្ធិមានកូនធ្វើបន់ឲ្យស្ដាយយំបើទៅស្ដាយអញ្ចឹងមិនថាម្បានបន់ទេដល់តែបានបន់វាប្របាកចាយយំ
កលេខមួយរបស់ដែលឆ្ងាញ់ឆ្ងាញ់ហ្នឹងទទួលទានដល់កើតទេស្ដាយមកឃៀនចាយវាចំណៃទេខ្លាចអស់ទៅត្រប់ខ្លួនខ្លាចអស់នៅលុយកាក់ទទួលទានបានតែកលេខ2ណាទឹកជ្រូកជាងគ្រូ2អីហ្នឹងទៅតែអញ្ចឹងគឺយើងខំរកមកធ្វើអីយល់ណាអញ្ចឹងកាលណាបើយើងស្ដាយអញ្ចឹងគឺបានប៉ុនមកក៏ស្ដាយដូចគ្នាតែបាញ់ចាប៉ប៉ាធ្វើប៉ុនដោយទឹះតរដោយសេចក្តីមិនចេះខ្លាចធ្វើប៉ុនទៅដោយការទឹះចាស់ដោយសេចក្តីទឹះតរមិនបានមានចិត្តជាសធាដូចញោមម្ចាស់ផ្ដើមទានប្រធានប៉ុនថ្ងៃនេះដល់តែបានអានិសងមកយ៉ាងម៉េចញោមបញ្ចៈទាំង5ប៉ាប៉ានឹងប៉ាមានន័យថាមានរូបសម្បត្តិហ្នឹងគឺអាក្រក់5យ៉ាងមិនថាដូចញោមថ្ងៃនេះទេយ៉ាងពីផ្នែកពីច្រមុះពីទៅជាពីមុខពីមាត់ហ្នឹងខុសទាំងអស់ខុសត្រង់ទេទាំងអស់ផ្នែកត្រូវដាក់ត្រង់ហ្នឹងដូចជាយើងដាក់ខុសកន្លែងតែច្រមុះត្រូវដាក់ចំកន្លោះផ្នែកទៅដាក់ខុសកន្លែងតែមាត់ត្រូវដាក់ឲ្យចំត្រង់ច្រមុះហ្នឹងដាក់ខុសកន្លែងតែហ្នឹងគឺដើរអំណាចធ្វើបន់ហើយគឺមានការស្ដាយធ្វើបន់ទៅដោយការក្តៅក៏ហើយធ្វើបន់ទៅដោយសេចក្តីទឹកតបានផ្លាយនៃស្អិតមួយដុំប្រគេនដល់ប្រប័យទេកពុទ្ធានោះក៏បន្តែដល់ទៅអំណាចទៅផលទៀតនោះបានជាអក្យមហេសីរបស់ព្រះជាណាអញ្ចឹងយកតែនេះធ្វើបន់អត់ស្ដាយយកដែរយកអត់ទេដោយសេចក្តីជ្រះថ្លាហើយធ្វើបន់ថ្ងៃនេះគឺដោយការជ្រះថ្លាទៅទៀតខ្ញុំធ្វើបន់ចំខែភ្លឺភ្លឺមែនទេខ្ញុំពីការភ្លឺមកឃើញប៉ុណ្ណឹងនៅតិចតិចបន្តែបានពើគិសនីយោបានពូម៉ែទាំងយោក៏បន្តែអ្វីដែលភ្លឺហ្នឹងគឺប្រពុតជាម្ចាស់ព្រះអង្គត្រាស់ថាយើងធ្វើបន់តនអ្នកតវៀងគុណរបស់យើងនៅមានបច្ចុប្បន្នណែខ្ញុំធ្វើបន់កងខែភ្លឺហ្នឹងមានន័យថាភ្លឺចំពោះនៅពេលដែលលោកអ្នកតវៀងគុណរបស់យើងនោះលោកនៅបច្ចុប្បន្នមានយុគរស់នៅលោកអាចមើលឃើញលោកអាចទទួលបានលោកអាចស្ដាប់បានអាហ្នឹងគឺធ្វើបន់តនខែភ្លឺបរានអាចារ្យលោកលើកជាសុភាសិតថាធ្វើបន់ឲ្យតាន់ខែភ្លឺកុំចាំគាត់ឈឺស្លាប់មរណាទើបនាំបងប្អូនមកវេបាណិតគុណរូបាអាត្មាគាត់ធ្វើបន់ដូច្នោះហៅថាខែងប់នេះការនៅជីវិតមិនមានមាត់ដល់ទៅពេលស្លាប់ហើយបានណិតគាត់យកធៀបដាក់វត្តឲ្យស្ដាប់ផងការម្ដាយឪពុកមហោបានកូនចៅប្រមាណមន្ត្រីអយកបាយរនំសម្លដោយទឹកចិត្តត្រៃអបោជាចំពោះលោកអ្នកមានគុណដែរកូនមួយចំនួនញាតញោមពុទ្ធបរិស័ទការលោកឪពុកអ្នកម្ដាយរស់រៀនមានជីវិតទទួលទានបានហោបានមិនចៃរវល់មិនទៅអើពើដល់តាមានតាបីតាស្លាប់ទៅបាននាំគ្នាជុំសោកអាឡោះអាឡៃបោខ្លួនតែយើងអត់ប្រយោជន៍ទេរឿងដែលសំខាន់ដូចជាបទតិការប្រុសស្រីរបស់ញោមសោសាលាថ្ងៃនេះគឺធ្វើបន់គន់ខែភ្លឺនឹងមានន័យថាលោកអ្នកដ៏មានគុណរបស់យើងនៅមានប្រជញ្ញពីព្រោះថាកុំឲ្យគេថាកុំឲ្យចាញ់មាន់ណាញោមញោមស្គាល់មាន់ឯងស្គាល់អត់គាត់ថាស្គាល់មាន់ទៀតមកជួបសំដែងគេថាកុំឲ្យចាញ់មាន់ហើយមានញោមអាចារ្យមកគាត់ទួលរងបញ្ញាឯងគាត់ថាមើលទីគុណទីគុណទេសនាយូរហើយតែខ្ញុំកណាចង់ដឹងរបងបញ្ញាមួយទីគុណតែតែមិនគួរប្រស្នាសួរថយទៅសួរប្រស្នាគាត់ថាទីគុណមនុស្សនឹងមាន់ខុសគ្នាហ្មងខ្ញុំខុសគ្នាហ្មងតែខុសហ៎ត្រាបើមនុស្សមានធម្មសញ្ញាមាន់អត់ធម្មសញ្ញាមែនទេណា
ាត់បានឆ្លើយយ៉ាងដែរគាត់ថាគំត្រូវទីគុណធ្វើមិនទៀតទីគុណមិនទៀតឆ្លើយខុសទៀតទីគុណអាត្មាថាមនុស្សមានមាត់មាត់មានចំពោះគាត់ថាអត់តាន់ត្រូវអាត្មាថាមនុស្សមានដៃមាត់មានស្លាមគាត់ថាតាន់ត្រូវទៀតមនុស្សមានជើងមាត់មានខ្នើយអត់ត្រូវទៀតអត់ត្រូវសំណួរឲ្យគាត់ចង់បានបើទៅអញ្ចឹងតាំងគាត់ថាម៉េចខ្ញុំអាត្មាថាមើលយំថាម៉េចខុសគ្នាម៉េចគាត់ថាមនុស្សនឹងមាត់ខុសគ្នាត្រង់យៈវិគុណមាត់ទោះបីមានកូនប្រមាណក៏ដោយតាមមិនថា3មិនថា5មិនថា10ទៀតតែយកកូនផ្ញើជ័យមានដល់តែមនុស្សមានកូនយកផ្ញើជ័យមានម៉េចខ្ញុំបែបហ្នឹងខ្ញុំថាអត់ផ្ញើទេតែឃើញមាត់យកកូនផ្ញើជ័យអត់ទេអូប៉ុន្តែមនុស្សមានកូនយកផ្ញើជ័យថាបើផ្ញើមិនពីព្រោះថាធ្វើការនឹងមិនបន្តទេនឹងយើងពិចារណាត្រង់នេះបាទបងគ្រូចារកាមានធរណិកាយើងមានយកបាទអញ្ចឹងកុំឲ្យចាញ់ងន់ណាយើងបាទងន់មានកូនអត់យកផ្សាយលើវាទេក៏ប៉ុន្តែមនុស្សមានកូនផ្សាយនិយាយផ្សាយក៏ផ្សាយទៅចោយើងក៏ប៉ុន្តែយើងមានឱកាសហើយធ្វើយ៉ាងណាខែមន្តសន្តរដូវដូចជាពិធីចូលព្រះសាអីដូចព្រះអង្គគ្រូមានធរណិកាអញ្ចឹងគឺយើងបានឱកាសជូនគាត់មកវត្តឬក៏វិកិនអីអញ្ចឹងទៅក៏ជូនគាត់មកវត្តដើម្បីបានពេញបងកសោអានឹងអត់ចាញ់ងាន់អីបើតែម៉ែឪពុកមកបានអានឹងចាប់ចាញ់ងាន់ណាយល់ណាក៏ប៉ុន្តែគាត់ទេតារបស់ខ្ញុំចូលសាលាអានេះគឺបើមិនចាញ់ងាន់គឺល្អជាងងាន់ឆ្ងាយព្រមមានការឯកភាពស្រស់ស្រួលគ្នាហើយបានពេញបងកសោថ្ងៃនេះអញ្ចឹងពីព្រោះថាវាដាបៃតារបស់យើងនឹងគឺជាព្រះគឺជាព្រះគឺជាព្រះអរហន្តទៀតខ្ញុំគឺជាព្រះអរហន្តរបស់កូនប្រុសស្រីអញ្ចឹងបានជាសុភាសិតក៏ដូចជាពាក្យទៅលើកឡើងខ្ញុំគេថាប្រជាណាមើលដូចជាសំហេតុសំផលរបស់គេដែរគេថាព្រះដែលសบายនៅនឹងកកហើយខ្ញុំគំថាស្មានថាឲ្យយកណាបានប្រជាណាឯងព្រះតែចិត្តល្អនៅក្នុងព្រះវិហារបើទៅព្រះនៅវេទនានៅក្នុងប្របត់ឬស្គងប្របត់ទេចូលខាងក្រោយខ្នងនៅខាងនេះក៏មានដែរហើយទៅព្រះដែរកំសត់ដែរណាញោមថានៅកំសត់នៅវត្តមិនកំសត់ទេញោមព្រះនៅវត្តគឺនៅលើផ្ទះព្រះកំសត់នៅលើផ្ទះអាម៉េចបានគេលើកឡើងអញ្ចឹងព្រះដែរសប្បាយនៅកកញោមពុទ្ធពុទ្ធថាសម្លាញ់ព្រះចង់ឲ្យព្រះជួយអញ្ចឹងទៅដល់សម្លាញ់ខាងពេកបានឲ្យព្រះជួយថែរក្សាអញ្ចឹងដាក់តាមកកដាក់តាមឡានអត់ខុសទេក៏ប៉ុន្តែខុសត្រង់ចំណុចតិចដល់ទៅតាមវិធីនៅស្រុកនេះណាសុបាយពេកពេកខ្លះវិកិនសៅអាទិត្យហ្នឹងប្រាក់ប្រាក់ទៅទៅទីស្គមដែរទៅផារីដែរបើទៅទៅពេកក៏ប្រាក់ຕົកទៅញោមបាយនឹងព្រះនឹងដូចកឆាយនឹងកកយកព្រះទៅសុបាយដែរមិនថាឲ្យញោមហ្នឹងតែយើងពិចារណាបើយើងស្រឡាញ់ព្រះបើទៅកន្លែងអញ្ចឹងយើងបោះទុកសិនណាញោមថាអត់ព្រះហើយចាំពូថាព្រះអង្គបានត្រាស់ដល់នៅប្រសពេញពុទ្ធបានដាស់បងអស់ហើយដល់ទៅប៉ុន្តែពេលខ្លះយើងភ្លេចខ្លួនតែព្រឹកខ្លួនអញ្ចឹងទៅយកព្រះទៅសុបាយលោកឲ្យបែកយើងព្រះទៅបោកឲ្យកឆេងទៅតាមហ្នឹងឯងព្រះសុបាយនៅកកដល់ព្រះចិត្តល្អនៅក្នុងព្រះវិហារញោមណាកើតទុក
ខ្ញុំណាបាត់ស្វាមីក៏មកខ្វាយគុំប្រាក់ខ្ញុំណាបាត់ប្រពន្ធមកខ្វាយគុំប្រាក់ខ្ញុំណាកូនមិនប្រកបឡើងធေါ်ក៏មកខ្វាយគុំប្រាក់សັບសួរទូប្រាក់តាមយ៉ាងថាស្វាមីស្ដាប់យកទៀតអូយព្រះអង្គឲ្យព្រះអង្គស្វាមីខ្ញុំព្រះអង្គមិនប្រកបដោយធေါ်ដែលកតញ្ញានោះមិនប្រកបដោយធម៌ពិបាកក្នុងការទូមានកូននោះមិនប្រកបដោយធម៌យ៉ាងនេះយ៉ាងនោះមកទំអោទំអែប្រាព្រះទូព្រះព្រះជួយក៏ប៉ុន្តែប្រពន្ធនៅតែត្រង់ញញឹមខ្ញុំប្រពន្ធបាក់តែមកនៅតែត្រង់ញញឹមទោះបីខ្ញុំទូរឿងល្អរឿងអខអត់នៅទៅទុកញញឹមមានតែដីប្រដោះមេត្តាកម្មណាមហាទិគុណពុទ្ធសាសន៍អញ្ចឹងព្រះចិត្តល្អនៅក្នុងព្រះវិហារខ្ញុំចង់ទូរឿងល្អរឿងអាក្រក់ក៏ព្រះអង្គនៅតែស្មើប្រតិទឹកប្រភពនៅតែញញឹមដោយព្រះអង្គយើងអញ្ចឹងទេព្រះអង្គយើងទេដោយព្រះអង្គយើងអញ្ចឹងណាគឺនៅតែប្រភពនៅតែញញឹមញោមណាកើតទុកមកទូព្រះអង្គក៏ព្រះអង្គនៅតែប៉ុណ្ណឹងញោមណាសบายប្រតិសบายចិត្តនៅតែប៉ុណ្ណឹងព្រះចិត្តល្អនៅក្នុងព្រះវិហារដល់ទៅព្រះវេទនានៅក្នុងប្របត្តិបាទគឺបាត់ចុះបាត់ឡើងទៅមូលខ្ញុំអសុខមីអត់ឯងស្មានលើកទៅខ្លួនឯងនៅខាងស្រុកស្រីសំខោខេត្តកំពង់ចាមមានយកនៅខាងកំពង់ចាមមានកំពង់ចាមហ៎បាត់មីហ៎មានមួយហើយខ្ញុំណាអរគុណណាស់ខ្ញុំតើខាងកំពង់ចាមទីភាសាស្រុកអាត្មាហ្នឹងគេខ្លះគេខ្ជិលទៅប្រាក់បាត់លើផ្ទះខាងពេលមានបំទានមានរវល់ឡើងគេទៅខ្ចីប្រាក់នៅគាត់ខ្ចីទូចៃប្រព័ន្ធទៅខ្លះមិនប្រើអ្នកធំទៅប្រើក្មេងឲ្យតូចអាយុមិនស្មោះឆ្នាំផងយកតើគេមូចុះមូឡាក្មេងលីមួយទៅអោខ្ញុំតំងវិញណាបងវិញតែវាប្រាស់តែមួយបើថ្មិចបានធ្វើអញ្ចឹងគេថាលីឲ្យរួចពួកឯងមិនដោអញ្ចឹងទៅអោប្រាស់អោប្រាស់ក្នុងប្រព័ន្ធទៅហើយខ្លះទៀតដាក់នឹងចង្អើកងនឹងជីកម៉ូតូរូបហើយធ្លុកប្រអងនឹងនៅក្នុងប្រព័ន្ធទៅវិទានាណាមូចុះមូឡាក្មេងអត់បានសង្ឃអបាទអីព្រះប្រាក់វេទនានៅក្នុងប្រព័ន្ធទំទំដល់ទៅព្រះកំសត់ញោមថានៅវត្តនៅវត្តកំសត់មែនពេលខ្លះញោមអត់មកនៅទៅព្រះអង្គតែឯងកំសត់ដែរប៉ុន្តែទីនេះមិនកំសត់ទេញាតញោមទៅបីប្រសងមួយព្រះអង្គក៏ប៉ុន្តែញាតញោមជឿមកច្រើនតាអញ្ចឹងដូចថ្មសំដែងវិជុខ្មាញ់ហ្នឹងញោមតហៅថាការបដិបត្តិជាខែរសារនៅពុទ្ធបដិបត្តិមានន័យថាប្រសងយើងកុំកសាងតែវត្តយើងត្រូវកសាងប្រសងផងយើងណាស់ដឹងសុខទុក្ខប្រសងជាពិសេសនៅការចូលព្រះប្រសាអីហើយញោមណាមានសទ្ធាជាខ្លាបានមកទៅប្រវល់ណាបើជាបច្ច័យបួនអីសម្រាប់ព្រះអង្គអញ្ចឹងទៅហ្នឹងគឺមានន័យថាយើងថែរក្សានៅពុទ្ធបដិបត្តិថែរក្សានៅប្រសងហើយអញ្ចឹងព្រះដែលកំសត់មួយទៀតសំខាន់គឺនៅលើផ្ទះអាចបានជាអាត្មាលើកឡើងអញ្ចឹងព្រះដែលកំសត់នៅលើផ្ទះហ្នឹងបានផ្ដល់ព្រះអីញោមព្រះរស់មានន័យថាព្រះមេត្តាព្រះបីបៃតាមែនទេញោមពពុទ្ធជាម្ចាស់ព្រះអង្គលោកប្រសិទ្ធនាមនៅនាមមេត្តាបៃតាហ្នឹងលើកតម្កើងនាមមេត្តាបៃតាគ្រប់គួរណាថាឧបោបេចេតេព្រមាបុព្វតិមាបុព្វាចរិយាអាហំអីយ៉ាតិចប្រវិចំតិលោកឲ្យនាមប្រសិទ្ធនាមមេត្តាបៃតាហ្នឹងគឺជាព្រះព្រំញោមហើយយើងពីដើមគឺស្គាល់តែព្រះព្រំនៅក្នុងព្រះជាព្រំមុខ4នៅលើរំអោចែដៃក៏ប៉ុន្តែប្រពុតបានប្រសិទ្ធនាមនាមមេត្តាបៃតាហ្នឹងគឺជាព្រះព្រំព្រះព្រំហ្នឹងត្រង់ចំណុចរូបមាននៅព្រំវិហារធរមានធរសង្កហធរក្តីមានន័យថាប្រកបដោយមេត្តាករុណាមុទិតាអបេក្ខា
មានមេត្តាមានការរាប់អានចំពោះកូនតរណាមានសេចក្តីអាណិតអាសូរមុខតាមានចិត្តទោទុនបេខាមានចិត្តជាកតាមិនទោមិនអស់សោមិនអស់ទោះបីកូនធ្វើល្អក្តីធ្វើអាក្រក់ក្តីមេត្តាបីតាតែតែជួយអប់រំនាំផ្លូវបង្ហាញនៅផ្លូវល្អឲ្យកូននឹងឯងតាំងនៅក្នុងកោសលធម៌អញ្ចឹងបានជាប្រពុតប្រសិទ្ធនាមមេត្តាបីតាថាជាព្រះព្រំនឹងឯងហើយអញ្ចឹងខ្មែរលើកនៅចំណុចដែលថាមេត្តាបីតានឹងឯងគឺជាព្រះដ៏កំសត់ដ៏វេទនានៅលើផ្ទះនឹងយ៉ាងម៉េចពេលខ្លះញោមឲ្យមេត្តាបីតាចិញ្ចឹមកូនប្រុសកូនស្រី10ក្តី12អ្នកក្តីរហូតដល់ខ្លះ6ដល់អ្នកក្តីមេត្តាបីតាតែ2អ្នកចិញ្ចឹមរូបក៏ប៉ុន្តែពេលខ្លះមេត្តាបីតាមានវ័យវឌ្ឍនាការចាស់ជរាកូនប្រុសស្រីធំធាត់មេត្តាបីតាបានរៀបចំសំគមមានគូសកលស្វាមីភរិយាចែកលែងទ្រព្យសម្បត្តិដល់កូនតើតើកូនក៏មានក្រុមគ្រួសារទឹកទៅដំណើឆ្ងាយអស់ទៅតើទៅអញ្ចឹងនិយាយតាមហ្នឹងទៅពីអ្នកលើផ្ទះខ្ញុំពេលខ្លះបាយខ្ញុំមិនដឹងតែណាទឹកខ្ញុំមិនដឹងតែណាបីវត្តនាការឡានក៏បើកកើតអីក៏តក៏ទៅកើតអញ្ចឹងវេទនាឯងខ្ញុំកំសត់ឯងនៅទៅស្វិតនិយាយតាមពីអ្នកលើផ្ទះហ្នឹងទៅនឹងហើយបាយទឹកក៏មិនដឹងតែណាដល់អញ្ចឹងទៅកំសត់ណាខ្ញុំអញ្ចឹងយើងគបបីកូនចៅប្រុសស្រីទាំងអស់ណាមិនតែកូនចៅរបស់ខ្ញុំសូសៅរៀបទេគឺយើងគបបីនិតប្រណិតមេត្តាបៃតាដូចជាព្រះអង្គគ្រូបានមានអរថាមីកថាអប់រំពីខាងដើមរឿយៗឲ្យកូនចៅប្រុសស្រីនឹងមានការគោរពបដិបត្តិតាំងគុណចំពោះមេត្តាបៃតាអញ្ចឹងការដែលយើងធ្វើគាត់នឹងរំលែកតាមសេចក្តីសុខខ្ញុំតាម